បាទបងប្អូននេះគឺទ្វារចូលបាទយើងចូលទៅក្នុងទាំងអស់គ្នាយើងទៅមើលទិដ្ឋភាពខាងក្នុងតិច1 2 3អូនេះបងប្អូនអើយដាមជីកកោះកាយខ្ទេចអស់លេងខាងក្នុងនេះខាងក្នុងណោកំពូលលើបាក់កំពូលហើយបងប្អូនបាក់បាក់ហើយហើយមើលខាងក្នុងស្អាតណាបងប្អូនស្អាតលុបខ្លាយខ្លាយបងប្អូនដោយសារអាយុកាលរាប់ពាន់ឆ្នាំមកហើយបងប្អូនមើលនេះបាទសញ្ញាអសនេះបាទអសសម័យបុរាណបាទគេហៅពូរ៉េអង្គរមុនអង្គរទៀតនេះខុសពីភាសាបាលីបងប្អូនបាទអសសញ្ញាដែលយើងធ្លាប់ឃើញយើងសិក្សាឯកសារអីផ្សេងផ្សេងអញ្ចឹងបងប្អូនបាទហើយខាងលើនេះពុកផុយខាងលើនេះឲ្យបាត់បំណែកខ្លះហើយដោយសារតែវាអាយុកាលយូរពុកផុយត្រូវភ្លៀងត្រូវផ្គរត្រូវថ្ងៃផងអញ្ចឹងណាពេលដែលចាប់ផ្ដើមប្រជាពលរដ្ឋមានស្ទើរតែ 80% កាន់ព្រះពុទ្ធសាសនាហើយហើយព្រះមហាក្សត្រមានតែ 20% កាន់ព្រហ្មញ្ញសាសនាទើបធ្វើឲ្យសង្គ្រាមកើតឡើងមិនឈ្នះព្រះពុទ្ធសាសនាដែលនៅក្នុងឯកសារគេបានសរសេរថាព្រះបាទសពអែមដែលជាពុទ្ធសាសនិកមួយរូបបានឡើងទៅធ្វើរដ្ឋប្រហារមុនគេរៀបចំកងទ័ពទៅវាយលុករាជធានីយសោធរៈនោះរហូតដល់ធ្វើគុតព្រះបាទជ័យវរ្ម័នទី9បានទើបមានការផ្លាស់ប្ដូរសាសនានោះឲ្យទៅជាសាសនាព្រះពុទ្ធជាសាសនារបស់រដ្ឋដល់សម័យហ្នឹងអត់អញ្ចឹងអត់មានដំណសក់អីអញ្ចឹងបាទគ្មានដំណសក់អីណានៅក្បែរភូមិប្រសិទ្ធអីទេបាទជម្រាបសួរបងប្អូនទាំងអស់គ្នាឥឡូវយើងកំពុងតែធ្វើដំណើរទៅកាន់ប្រាសាទបុរាណក្នុងព្រៃជ្រៅមួយបាទមិនដឹងថាឈ្មោះអីទេប្រាសាទហ្នឹងប៉ុន្តែលឺគេថាឈ្មោះខ្លែងដល់ហើយតែចាំទៅដល់ចាំយើងដឹងឈ្មោះទាំងអស់គ្នាបងប្អូនតែផ្លូវនេះគឺថាកំពូលវេទនីហើយវាភ្លៀងហើយខ្សាច់ហ្នឹងបងប្អូនល្អយើងទៅឆ្វេងឆ្វេងឆ្វេងបាទបងប្អូននេះផ្លូវនេះស្ថាផ្លូវគោយន្តគេទៅចកាទេបងប្អូនបាទបើយើងមើលទស្សនាព្រៃឈើស្អាតស្អាតដែរបងប្អូនតាមផ្លូវនេះទៅអាយ៉ាអាយ៉ាអាយ៉ាតិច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 ទៅហើយផ្លូវពិបាកអាយូយពុតឡាបងប្អូនអើយចេះតែអាយ៉ាអាយូយជាស្ដាយផងទៀតត្រង់តាមទៅត្រង់អូខេបាទមុខពីហ្នឹងនៅទីណាយយបាទបងប្អូននេះយើងមកដល់ព្រៃហើយផ្លូវទៅណាអរេខុសផ្លូវចូលស្រែគេស្ងាយដែរណាមកដល់ចុងយ៉ាស់ចុងយ៉ាស់អាហានលាក់កលុករួយអត់ហ្នឹងអាហានលាក់កលុកនោះអូកលុកហ្នឹងឈប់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 អរេបាទបងប្អូនឥឡូវកលុកពេកចុះអូចុះអូអីយ៉ាហើយបងបងក៏ទៅហើយអូអាណិតមេតោហ៎អាតិចតិចមកបាទបងប្អូនយើងឆ្លងអូយ៉ាងហីលើបបាបាទបងប្អូនឥឡូវផ្លូវបបាយើងទៅមុខបន្តិចលោមកដល់ព្រៃហ៎ព្រៃស្អាតហ៎សត្វតំប្រៃរបស់ដើមផ្ចឹករាំងឆ្លេកអីធំធំហ៎ប៉ុន្តែមើលអង្ងឹតអង្ងឹតរហូតតែភ្លៀងទេបងប្អូនឥឡូវកំពុងទៅរកផ្លូវទៅមិនដឹងថាទៅណាឲ្យប្រកបទេអញ្ចឹងយើងទៅត្រង់រហូតទៅមើលម៉ែទីមើលអរេអត់ខុសទេត្រូវហើយហើយស្ងាត់ណាស់បងណាឈ្មោះចម្លែកឈ្មោះអីគេបងកំផើមហ៎
សត្វកំផើមហើយលើឈ្មោះក៏ផ្លែជាសត្វកំផើមសត្វកំផើមមានន័យថាមឫសផើមណាប៉ុន្តែដល់ពេលមឫសផើមឬពស់ធំគេហៅមឫសផើមឬពស់ធំដល់ពេលអាកំផើមនោះវាសាហាវជាងទៀតណាបាទបាទកំផើមកំផើមអញ្ចឹងណាបងប្អូនគាត់មើលមិនមែនគេបោះបង់ចោលទេនៅក្នុងព្រៃហ្មងនេះអត់ទៅនៅកដាលវាលទេនៅព្រៃហ្មងដល់អញ្ចឹងស្មើបោះបង់ចោលបើឯចូលមកជិត2គីឡូហ្នឹងអត់ទាន់ដល់ផងហើយសត្វតែព្រៃថ្លុងត្បែងណែនប៉េះតោះឥឡូវទៅមុខគេមើល Google យើងប្រាប់ថាទៅមុខគេបួកទៅមុខទៀតអឺអ្នកជើងកន្លែងយើងវាឆ្អត់អាលាក់ណាស់បងអានចូលផានចូលផាននេះផាននេះនេះបាទបងប្អូនហ្នឹងហើយបន្ទាប់ពីយើងជិះម៉ូតូមកសតុះធំមកគឺយើងទៅមុខឡើងរួចហើយអញ្ចឹងមានតែដើរទេហើយទៅតាមកន្លងផ្លូវអាដែលនៃកោយុននេះផ្លូវចាស់តែម្ដងបងប្អូនហើយនេះព្រៃស្មសានណាហីស្មសានព្រៃរបស់ហើយរបស់ក្រាស់ហ่าបងប្អូនសបោដើមផ្ចឹកដើមថ្លុងដើមឆ្លេកដើមសក្រំដើមឈើច្រើនប្រភេទហ្នឹងនេះបងប្អូនព្រៃស្មសានហ្មងស្ងាត់ត្រីងនេះមានតែដើរទេជាយជាហេតុកើតទេកើតទេគឺផ្លូវគឺសម្រាប់បោគោយន្តបោគោយន្តយើងដើរយន្តដើរយន្តប្រាសាទនេះដល់ពេលយើងមកដល់អញ្ចឹងទៅមានន័យថាប្រាសាទនេះនឹងឆ្ងាយពីផ្លូវមែនទេឆ្ងាយឆ្ងាយយើងជិះមកឆ្អែតហើយមិញជិះម៉ូតូកាត់ព្រៃមិញមកដល់ចង់3 4គីឡូហើយហើយបន្ទាប់មកយើងដើរទៅមុខទៀតបាទបងប្អូនហ្នឹងហើយយើងបន្តទៅមុខទៀតយើងជិះម៉ូតូឡើងរួយវាពិបាកបងប្អូនឃើញតែមានអីក្លុកប៉ុណ្ណឹងហេអត់ទេតើរួចទេតំតោធំធំបើយើងជិះក៏ពិបាកដែរសាដីវាកំមីងកំម៉ោងកលុកកលាក់អញ្ចឹងធម្មតាក្នុងព្រៃតែប៉ុណ្ណឹងបងប្អូនគាត់ប្រាប់ពីស្ថានភាពផ្លូវខ្លះខ្លះឥឡូវយើងទៅមុខទៀតដោយការដើរហើយបងប្អូនអើយកែខ្មឹកតែម្ដងនេះបងប្អូនយើងឃើញស្លាកសញ្ញាហើយនេះបងប្អូននេះគេដាក់ផ្លាកឲ្យព្រៃអភិរក្សប្រាសាទបុរាណគេហាមបាទហាមកាប់ទៅគេអត់កាប់ណាដើមហ្នឹងដាក់ស្លាកគេកាប់កាប់តែដើមអត់ដាក់ស្លាកអូមានផ្លូវនេះមួយទៀតបងណានេះមានផ្លូវមកពីនោះមួយទៀតបងប្អូនដឹងមកពីណានេះគាត់ខ្វែងយើងរកផ្លូវអត់ឃើញឥឡូវទៅមុខទៀតបងប្អូនហើយយើងនឹងប្រាសាទនៅកន្លែងណាឃើញតែសឥឡូវយើងទៅមុខសិនទៅមុខទីទៀតសិនមើលហ្នឹងហើយបាត់ទៅត្បូងហ្នឹងហើយបាត់ទៅត្បូងបាទបងប្អូនយើងមកដល់ព្រៃអូព្រៃនេះអស់ទាស់ហើយស្ងាត់ឈឹងហ្មងបងប្អូនអើយបាទប្រាសាទនៅមុខនេះឯងបងប្អូនសាទគាត់ជានៅព្រៃនឹងមុខហ្នឹងណាអូនេះព្រៃឈើអូបងប្អូននោះស្អាតណាស់នេះប៉ុន្តែខែប្រាំងអញ្ចឹងវាសល់តែដើមហើយម៉េចលឹកវាងាប់អស់លីងឥឡូវយើងកំពុងតែដើរចូលទៅខាងមុខដើម្បីទៅកាន់ប្រាសាទហើយបើតាមយើងមើលគឺនៅខាងព្រៃខាងមុខនោះហើយបងប្អូនដែលជាទីតាំងប្រាសាទបុរាណអ
អូហ្នឹងហើយបងប្អូនបាទឥឡូវយើងចូលទៅខាងក្នុងដើម្បីទៅទស្សនានៅអតិថិភាពស្ថានភាពប្រាសាទទាំងអស់គ្នាថាតើនៅសេះសល់អីខ្លះបាទមានលក្ខណៈយ៉ាងណាកសាងវាអីអញ្ចឹងបងប្អូនអូមកដល់ហើយបងប្អូនអើយស្អាតណាស់ស្អាតស្អាតមែនតើបាទស្អាតមែនតើនេះដល់ហើយបងប្អូនដល់ហើយនេះអូព្រៃតិឆឹងតិឆៃហ្មងបងប្អូនអើយព្រៃស្លាវណាស់ហើយបងប្អូនទស្សនាព្រៃឈើបន្តិចមុននឹងយើងបន្តទៅទស្សនាប្រាសាទសត្វព្រៃបាទព្រៃស្លាវហើយចឹងពីដើមមកនឹងថាព្រៃយ៉ាងណាទេហើយឥឡូវយើងមកដល់កន្លែងទីតាំងទីទួលប្រាសាទហើយយើងទៅខាងមុខបាទយើងទៅខាងមុខដើម្បីទៅមើលទិដ្ឋភាពនៅខាងមុខបងប្អូនដើមឈើនេះធំហ៎ដើមអីគេទេមូលល្អហ៎ឥឡូវយើងទៅមើលព័ត៌មានដែលអាជ្ញាធរដាក់ប្រាសាទនៅខាងស្ដាំដៃនេះអសរនៅខាងនេះបានដាក់ថាក្រមអភិរក្សប្រាសាទកំផើមអូយបងប្អូននេះឈ្មោះប្រាសាទឃើញហ៎ឈ្មោះថាប្រាសាទកំផើមអញ្ចឹងហ្មងបាទអ្នកណាល្មើសច្បាប់មានទោស6ខែទៅ5ឆ្នាំពី2ទៅ8ឆ្នាំអូបាទល្មើសបំផ្លាញសាទកាប់ព្រៃឈើអភិរក្សអីជាដើមលាក់នឹងលាក់អូអានេះដើមពងរោបងប្អូនអើយអូធំហ៎ដើមអីខ្លះនេះបងប្អូនធំធំហ៎អានោះពងរោខាងមុខនោះដើមបេងដើមកកោះស្លាវឥឡូវយើងមកមើលព័ត៌មានដែរខាងអាជ្ញាធរខាងក្រសួងពាក់ព័ន្ធបានដាក់ឈ្មោះប្រាសាទយើងឃើញថាប្រាសាទកំផៅមែនបងប្អូនអូឈ្មោះអញ្ចឹងណោះតាមភាសាបារាំងថាកំផង់កំផង់ហ៎ប្រាសាទកំផង់អូគេហៅកំផើមអានេះគេហៅតាមភាសាបារាំងណាបាទបារាំងនេះគូមានតំណែងកំផង់អានេះហៅកំផង់គុកតាមបាទកសាងថ្មបាយក្រៀមឥតមានតួ3បាយមកទៅទិសខាងកើតអូនេះបងប្អូនសម័យចេនឡាសម័យចេនឡាមានកដាលមានសិលាចារឹកទៀតហ៎បងសិលាចារឹកហ្នឹងប្រហែលជាបាក់បែកអត់ទៅមើលសិលាចារឹកហ្នឹងឥឡូវយើងចូលទៅមើលសិលាចារឹកទាំងអស់គ្នាប្រាសាទនេះមានប្រាង្គចំនួន3យើងឃើញថាបាក់បែក2ហើយនៅសល់តែប្រាង្គកដាលចំនួន1ទេបងប្អូនអើយនេះគេកោះកាយតិចតិចអស់ហើយហ្នឹងបាទតាំងពីសម័យណាមកទេដែលមានជនទុច្ចរិតជីកកោះកកាយប្រាសាទមុននឹងទៅគៀកទៅមើលសិលាចារឹកយើងមើលទិដ្ឋភាពជុំវិញមិនតិចសិនព្រៃឈើតិឆឹងតិឆៃដើមឈើធំធំតិចហើយអាជ្ញាធរបានដាក់ព័ត៌មាននៅនេះក៏ដូចជាបានសម្អាតព្រៃនៅជុំវិញទីតាំងប្រាសាទដែរក៏ប៉ុន្តែផ្លូវដែលចូលមកគឺមានការលំបាកតែយ៉ាងហោចណាស់ក៏យើងមានអសរឬក៏មានផ្លូវចូលមកដល់ហើយខាងក្នុងក៏បានសម្អាតព្រៃដែរកុំឲ្យទុកព្រៃចោលឥឡូវយើងចូលទៅមើលទីតាំងប្រាសាទមើលតួប្រាង្គកដាលតិចពួកកាត់ប្រាង្គកដាលនេះនៅឯប្រាង្គខាងនេះបងប្អូនគេជីកកោះកាយមិនដឹងថាជន់ទុច្ចរិតជីកកោះរកអីទេខ្ទេចអស់មួយហើយខ្ទេចអស់នេះបងប្អូនឃើញតែសំណល់ឃើញតែដាមស្លាកស្នាមនៅសេះសល់បាទ
អញ្ចឹងបើស្នាដៃបព្វបរោះខ្មែរយើងដូនតាពីដើមមកត្រូវជន់ទុច្ចរិតជីកបំផ្លាញអាចថានៅក្នុងសម័យអន្តរកាលសម័យសង្គ្រាមអីអញ្ចឹងគ្មានការគ្រប់គ្រងត្រឹមត្រូវឥឡូវនឹងជាប់ដៃធ្វើសង្គ្រាមបាញ់បោះគ្នាទៅបាទដល់ពេលជន់ខលខូចហ្នឹងក៏ឆ្លៀតឱកាសហ្នឹងជីកកោះកាយរោនេះរោនោះខ្ទេចខ្ទីអស់រលីងតែម្ដងបងប្អូនអើយស្ដាយណាស់ឥឡូវយើងមើលណាប្រាសាទដែលកសាងឡើងនៅក្នុងសម័យចេនឡាកសាងពីឥដ្ឋដុតតួនៅឃើញថានៅឈបាទទោះបីជាមិនពេញរូបរាងក៏ប៉ុន្តែនៅឈនៅស្អាតច្រើនដែរបងប្អូនអើយនេះទ្វារបញ្ឆោតបាទទ្វារបញ្ឆោតមាន3បាទខាងនេះក៏មានទ្វារបញ្ឆោតដែរជាទូទៅនៅក្នុងសម័យចេនឡាគឺប្រាសាទកសាងពីឥដ្ឋដុតហើយទ្វារបញ្ឆោតគឺមានចំនួន3ហើយបែរមុខទៅទិសខាងកើតឯទ្វារខាងកើតហ្នឹងគឺទ្វារពិតដែលអាចចូលទៅខាងក្នុងបានហើយខាងនេះនៅសល់តែប្រាង្គតែមួយទេមានវល់រុំពើនពោតទៀតបិបត្តិវល់រុំមែនប៉ុន្តែទស្សនីយភាពស្អាតណាបងប្អូនស្អាតមែនទេបាទវល់រុំនៅនឹងវល់ហ្នឹងវាមាន2បងប្អូនណាខ្លះរុំឲ្យជួយកុំឲ្យដួលអាមួយទៀតចាក់ឫសក្នុងប្រាសាទហ្នឹងដួលចឹងទៅបងប្អូនអើយនេះខាងទ្វារបញ្ឆោតខាងនេះដីដើមឈើដុះផងដីកាដៀកដាច់ពូនផងចិត្តឆឹងមើលទៅខាងលើបាក់រលុះអស់ក្បាច់អស់ក្បោហើយនៅតែកំពូលស្រួចចឹងទេឥឡូវយើងចូលទៅខាងក្នុងដើម្បីទេសនានៅសិលាចារឹកបាទបងប្អូននេះគឺទ្វារចូលបាទយើងចូលទៅក្នុងទាំងអស់គ្នាយើងទៅមើលទិដ្ឋភាពខាងក្នុងតិច1 2 3អូនេះបងប្អូនអើយដើមជីកកោះកាយខ្ទេចអស់លេងខាងក្នុងបាទបងប្អូនមើលទិដ្ឋភាពខាងនឹងតិចនេះខាងក្នុងណោកំពូលលើបាក់កំពូលហើយបងប្អូនបាក់ហើយមើលខាងក្នុងស្អាតណាបងប្អូនស្អាតវាផេះបាក់ហើយបិទតែរាប់ពាន់ឆ្នាំមកហើយក្តីក៏ប៉ុន្តែនៅអាចឈរក៏ពិតទៅបើសិនជាគ្មានការកោះកាយកាប់វាយបំផ្លាញឲ្យដួលតាមបែបធម្មជាតិត្មងងាយទេបងប្អូនបាទប្រាសាទធ្វើអំពីឥដ្ឋធ្វើអំពីថ្មទូបីសាងសង់ពីឥដ្ឋក៏ប៉ុន្តែគ្រឹះគឺថ្មបាយក្រៀមហើយមេទ្វារផ្ដែរអីជាថ្មភក់អីអញ្ចឹងទៅបងប្អូនបាទនៅស្អាតខាងក្នុងបាទឥឡូវយើងងាកមកមើលនៅសិលាចារឹកដែលបានចារតាំងតែពីសម័យនោះមកអលប់ខ្លាយខ្លាយបងប្អូនដោយសារអាយុកាលរាប់ពាន់ឆ្នាំមកហើយបងប្អូនមើលនេះបាទសញ្ញាអសនេះបាទអសសម័យបុរាណបាទហើយគេហៅពូរ៉េអង្គរមុនអង្គរទៀតនេះខុសពីភាសាបាលីបងប្អូនបាទអសសញ្ញាដែលយើងធ្លាប់ឃើញគេសិក្សាឯកសារអីផ្សេងផ្សេងអញ្ចឹងបងប្អូនបាទហើយខាងលើនេះពុកផុយខាងលើនេះហើយបាត់បំណែកខ្លះហើយដោយសារតែវាអាយុកាលយូរពុកផុយត្រូវភ្លៀងត្រូវផ្គរត្រូវថ្ងៃផងអញ្ចឹងណាឥឡូវយើងពិនិត្យមើលសិលាចារឹកបន្តិចព្រៃបាត់តែយើងអត់ចេះអានបណ្ដាលឲ្យបងប្អូនបានឃើញពីគេហៅថាចំណាការចារការចារឹករបស់បព្វបរោះយើងនៅលើមេទ្វារនៃប្រាសាទកំផើបនេះតែក្នុងភាសាបារាំងដូចជាកំផុងបាទគេសរសេរកំផើបបាទហ្នឹងទៅតាមបច្ចេកទេសឬក៏ការសិក្សាស្រាវជ្រាវរបស់ខាងក្រសួងអីចឹងទៅយើងក៏អានប្រាសាទកំផើបតាមដែលព័ត៌មានបានសរសេរទុកនៅក្តារព័ត៌មានខាងមុខបងប្អូនអើយនេះអសរចារឹកឯងខ្ញុំក៏អត់ដែរបានឃើញច្រើនណាស់យើងកម្របានឃើញសិលាចារឹកដែលចាទុកដែលរាប់ពាន់ឆ្នាំមកហើយមុនសម័យអង្គរណាបងប្អូននេះឃើញចង់ឲ្យបងប្អូនបានឃើញយើងអត់ងាយបានឃើញទេ
យើងអាចឃើញនៅប្រាសាទផ្សេងផ្សេងប៉ុន្តែมันមានច្រើនទេអញ្ចឹងយើងមើលម្ដងហើយម្ដងទៀតឲ្យឃើញពីទឹកដៃរបស់បែបបរោះយើងរាប់ពាន់ឆ្នាំមកហើយទាំងអស់នេះបញ្ជាក់បានពីស្នាដៃរបស់ខ្មែរយើងខ្មែរយើងមានដើមកំណើតអរិយធម៌វប្បធម៌ប្រពៃណីយូរលង់ណាស់មកហើយដែលយើងមានដីកំណើតរបស់យើងតាំងពីបុរេប្រវត្តិមកដែនដីកម្ពុជាយើងយើងមានប្រភពមានកំណើតច្បាស់លាស់ត្រឹមត្រូវយើងមានវប្បធម៌អរិយធម៌រុងរឿងបាទហើយយើងបានបន្សល់ទុកប្រាសាទរាប់ពាន់ប្រាសាទប្រាសាទជាច្រើនទៀតដែលមិនត្រូវបានចុះនៅក្នុងបញ្ជីទេដោយសារអីបាក់បែកខ្ទេចចឹងបងប្អូនអ្នកកន្លែងបាក់បែកគឺរៀបដល់ដីបាទស្លាកស្នាមហ្នឹងឃើញតែអណ្ដៅទេណាបងប្អូនប្រាង2ទាំងសងខាងនៃប្រាងកដាលគឺបាក់អស់លីងនេះកន្លែងនេះឃើញសល់តែដើមឈើហើយនឹងវល់នេះសល់ស្នាមសំណៅបន្តិចបន្តិចដែរវាបាក់បែកហ្នឹងបងប្អូនសម័យមើលនេះតើបើបាក់ដោយធម្មជាតិអីណាខ្ទៀតខ្ទេចខ្ទីអស់ស្មៅធេងហើយដល់អញ្ចឹងបើធម្មជាតិដែលដួលមកគឺកោនៅលើហ្នឹងតែម្ដងតែនេះអត់ទេក្លុកជីកកោះកាយតែម្ដងសោកស្ដាយណាបងប្អូនអញ្ញាធមបានសម្អាតព្រៃជុំវិញក៏ជាការល្អមួយហើយបើយើងបានបន្ថែមផ្លូវឲ្យកាន់តែអាចជិះចូលមកស្រួលជាងហ្នឹងទៀតណាអានោះកាន់តែល្អมันជាឆ្ងាយប្រមាណទេប៉ុន្តែយើងអាចជិះចូលមកដល់មិនមានផ្លូវរុយមកដល់ឥឡូវហ្នឹងបាទបងប្អូនអើយប្រាងទី1នេះមើលទស្សនភាពជុំវិញស្អាតណាស់សំណោះព្រលឹងដូនតាយើងសំណោះនៅបពែបរោះខ្មែរយើងបាទកសាងនៅតំបន់នេះហើយជុំវិញនេះគឺមានស្លាកស្នាមគូទឹកស្រះទឹកផងបងប្អូនអញ្ចឹងមានន័យថានៅតំបន់នេះពីដើមឡើយក៏មានប្រជាជនប្រជាពលរដ្ឋរស់នៅតំបន់នេះដែរព្រោះប្រាសាទកសាងឡើងដើម្បីជាទីសក្ការៈបូជាទៅតាមសាសនានីមួយៗថាពុទ្ធសាសនាមហាយានព្រហ្មញ្ញសាសនាអញ្ចឹងទៅតាមនិកាយផ្សេងផ្សេងសិវៈវិស្ណុព្រហ្មីជាដើមឡាក់បាទហើយឥឡូវមុនទៅមើលប្រាសាទមសាទៀតបងប្អូនមើលនេះដើមសាឡៅហ្នឹងធំមកហើយនេះដើមស្នួលហើយដើមស្នួលបងប្អូននេះដើមស្នួលมันមែនតិចឆ្នាំហ៎បងប្អូនណានេះអូបងប្អូនអើយនេះដើមឈើធំធំណាស់បាទខ្ពស់មែនតើខ្ពស់ហ្វែ35ម៉ែត្រទេខ្ញុំដើរឲ្យបងប្អូនមើលទស្សនភាពពីចម្ងាយនៃប្រាសាទកំផើបនេះមកជុំដើម្បីឲ្យបងប្អូនបានឃើញពីព្រោះយើងអត់ងាយបានមកទេសូម្បីតែក្រុមការងារយើងក៏មិនមករាល់ថ្ងៃដែរមានតែយូរយូរយើងមកម្ដងអញ្ចឹងមានឱកាសយើងថតជាវីដេអូនេះចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាបានដឹងបានឃើញអំពីស្នាដៃបព្វបរោះខ្មែរយើងតាំងពីសម័យចេនឡាមកដែលបានបន្សល់ទុកកសាងនៅប្រាសាទកំផើបនេះដែលមានប្រាង្គចំនួន3កសាងពីឥដ្ឋដុតមានគ្រឹះជាថ្មបាយក្រៀមហើយមានមេទ្វារជាបាទមានមេទ្វារជាថ្មភក់ហើយមានសិលាចារឹកនៅនឹងមេទ្វារថែមទៀតផងដែលយើងបានទស្សនាអំបញ្ញមិញបាទចាយូរហើយបាទសម័យចេនឡាគឺមុនអង្គរទៀតដែលយើងតែងតែដឹងថាគេហៅពុករេអង្គរឬក៏សម័យចេនឡាបងប្អូនអើយប្រាសាទស្អាតស្អាតមែនទែនបើសិនថាជានៅទាំង3វិញគឺមើលមកស្គមស្កាយបងប្អូនហើយមានព្រៃព័ទ្ធជុំវិញមានស្រះទឹកធំធំមានដើមឈើតិចឆ្ងាយតិចតិច
ត្រជាក់លហឹមទីសក្ការៈបូជារបស់បព្វបរោះខ្មែរយើងនាសម័យនោះហើយសម័យបច្ចុប្បន្នយើងមានពុទ្ធសាសនាអញ្ចឹងយើងមានវត្តអារាមអញ្ចឹងទៅតាមភូមិមួយមួយមានវត្តមានអីឥឡូវយើងទៅមើលបំណែកផ្សេងផ្សេងនៅសេះសល់មានគុំឫស្សីធំមួយនេះបងប្អូននៅមុខនេះនេះរណ្ដៅដែលខ្ញុំដើរនេះគឺរណ្ដៅដានកោះនេះបងប្អូនជីកកាយរណ្ដៅនេះគាត់ណាមើលប្រហែលជាង10រណ្ដៅតែជីកជុំវិញប្រាសាទមិនដឹងទៅកោះរកអីចេះសល់មួយដែលអត់ទាន់បានកោះនេះសំណោះណាបងប្អូននេះឃើញសំណោះមែនតើបងប្អូននេះខាងមុខនេះមានបកគោលមួយអាយ៉ាអីចេះបងវាពំរុកដូចជាថាលីបន្តិចអីបន្តិចអានេះដូចជាអាចជាតំណាប់បញ្ឈរអីមួយបញ្ឈរជាចម្លាក់ឬក៏អីមួយបងណានេះបងប្អូនហើយបងប្អូនបញ្ជាក់បងប្អូនតំណាប់បែបនេះយើងបានប្រទេសឃើញនៅប្រាសាទពលៀនដែលស្ថិតនៅក្នុងនៅខាងត្បូងខេត្តណាបងប្អូនតំណាប់បែបនេះយើងឃើញនៅប្រាសាទពលៀនតំណាប់ដូចគ្នាបាត់ក្នុងនេះដួលមកខាងក្រោមមកព្រះវិស្ណុគង់លើប៉ុន្តែនេះបាត់ផ្ដែរបងឯងបាទបាត់ផ្ដែរអានេះមិនមែនផ្ដែរណែអានេះតម្រោផ្ដែរឬក៏យ៉ាងម៉េចបងណែអាចផ្នែកមួយនៃទ្វារដោយសារតែវាដួលមកហើយណោះផ្ដែរពីយើងគឺផ្ទាំងធំជាងតិចបាទតែនេះមិនមែនផ្ដែរទេអាចកប់ដីឬក៏គេយកទៅរក្សាទុកក៏ថាបានយើងអត់ដឹងគេនិយាយថាមានចម្លាក់ព្រះវិស្ណុគង់លើតម្រៃប៉ុន្តែដល់ពេលនេះខ្ញុំខំដើររកមើលតែវាអត់ឃើញអត់ឃើញមកណែបាទផ្ដែរនេះគឺនៅខាងមុខបាក់វិញខាងមុខបាទធម្មតាផ្ដែរគឺនៅខាងមុខប្រតូប្រាសាទនេះបងប្អូននេះខាងមុខច្រកចូលនេះលើទ្វារចូលហ្នឹងបងប្អូនអើយនេះរបស់ប្រាសាទនេះវានៅក្នុងសម័យនៃសម្បូរព្រៃគុកដែលគេកំណត់ថាវាជាតួប្រាសាទដែលកសាងក្នុងសម័យចេនឡាណាបាទខ្សែសម្បូរព្រៃគុកបណ្ដាញរបស់សម្បូរព្រៃគុកគេព្រោះវាចន្លោះស្ទឹងសែនយើងចុះពីស្ទឹងសែនទៅចុះទៅមួយជ្រៀងទៀតនេះសម្បូរព្រៃគុកហ่ะបាទហើយយើងមើលអំពីរចនាបថផ្សេងផ្សេងតាក់ទងទៅនឹងកសពេជ្រអីដែលបានសេះសល់ហ្នឹងបាទហ្នឹងដែលអ្នកបុរាណវិទ្យាកំណត់ថាជារចនាបថសម្បូរព្រៃគុកបាទនេះបងប្អូនបាក់មកបាត់ហើយកសពេជ្រហ្នឹងណាកសពេជ្រសល់មកផ្នែកតូចហ្នឹងអានេះប្រហែលជារបស់ប្រាងនេះបាទប្រាងហ្នឹងប្រាងខាងត្បូងបាទតែមានច្រកចូលមែនច្រកចូលពីមុខតែមានច្រកពីមុខជារបៀបជារបៀបហាលបាទកាលណាភាសាតែមានរៀនហាលតែក្បុកទៀតមានរៀនហាលភាសាទាំងអស់មានរៀនហាលក្នុងសម័យចេនឡាយើងមើលជួយ៉ាងរបស់ភាសាមានរៀនហាលគុំជើងព្រៃបាទគុំជើងព្រៃមានរៀនហាលខាងមុខបងណាក្នុងកសនោះកសអាតំណាប់នេះសម្រាប់ចាប់ជាមួយនឹងអាដីជួបាទនេះផ្សេងទៀតតំណាប់នេះលិចដីនេះគេជីកអណ្ដៅតែសោះផ្លឹកបាទមានការគ្រប់គ្រងច្បាស់លាស់ពិតប្រាកដរបស់ភាគីណាមួយទៅបើនៅក្រោមការគ្រប់គ្រងរបស់ខ្មែរក្រហមខ្មែរក្រហមក៏ជីកកាយយកទៅលុបឲ្យសៀមទៅបាទហើយបើអត់ទេយកទៅទប់ទំនប់បាត់បាទចុងរដ្ឋកម្ពុជាឬសាធារណរដ្ឋជាមិត្តកម្ពុជានោះក៏លុបឲ្យសៀមដូចគ្នាបាទហើយដែលមានសិទ្ធិកាន់កាប់តំបន់ណាបាទហើយជាប់វាយមួយផ្នែកក្រហមផងមិនសូវបានគ្រប់គ្រងបានល្អណាបងណាគ្រប់គ្រងណាស់ទេវាជាអន្តរកាលមួយពេញមហឹងតែបើមានរដ្ឋាភិបាលប៉ុន្តែរដ្ឋាភិបាលនោះมันបានគ្រប់គ្រងមកដល់ក្នុងតំបន់អនឹងទេបាទពិសេសជាប់ខ្សានហ្នឹងគឺការក្រមការគ្រប់គ្រងរបស់ផ្នែកក្រហមសុទ្ធសាធតែម្ដងចាប់ពីនឹងទៅរហូតព្រះវិហារលងវែងសិតតែក្រមការគ្រប់គ្រងរបស់ថ្មុកបាទដូច្នេះយើងមិនឃើញតែប្រាសាទនៅក្នុងតំបន់ហ្នឹងគឺជាទូទៅគឺត្រូវបានគេបំផ្លាញច្រើនបាទតែសំណាងឯងដែលបានសល់តែសល់មួយណាជួរប្រាងមួយណាបើសិនជា
បើសិនចេះអស់ហ្មងបាត់ដានបាត់បាត់បាត់ដឹងឯណាយណៃតែខ្ញុំនៅមានចម្ងល់មួយតាក់ទងទៅឈ្មោះរបស់ប្រាសាទហ្នឹងគឺដូចជាវាមិនមានហេតុផលណាដែលត្រូវដាក់ឈ្មោះប្រាសាទកំផើមចឹងសោះមែនតែបងខ្ញុំនៅតែឆ្ងល់ថាមិនមែនតែជាកំផើមហ្នឹងគេមានហេតុផលមានអីដែរបើភាសារបស់បារាំងគេថាបារាំងហៅថាកំផងបាទកំផងនេះវាអាចមកពីពាក្យកំផងគឺខ្មែរយើងថាវាកំផងវាអត់ត្រូវវាគ្មានន័យដល់ចឹងទៅជាកំផើមអីចឹងណាបាទអញ្ចឹងប្រាសាទនៅក្នុងសម័យអតីតកាលមិនមែនឈ្មោះចឹងទេបើនៅយើងហៅតាមស្ថានភាពបច្ចុប្បន្នកំផើមកំផើមទៅមិនអាក្រក់ស្ដាប់មែនទេខ្ញុំមើលស្លាកហ្នឹងបាទសេនៅនឹងច្បាស់ឈ្មោះមិននៅដីក្រុមចឹងជូវីលើជូមកទេអត់អីនេះនេះរូបឆនេះជើងតែជើងនេះជើងព្រះវិស្ណុហ្នឹងនេះបងប្អូនប្រាសាទកំផើមនេះគេទេអត់មានឯកូលហើយមិនមានឯកូលចឹងដាក់ខាងលើនេះជ្រុះពីលើមកអត់មានឡើយមកដាក់ក្រោមវិញទៅក្រោមវិញមករើរុះអើវិញលើដាក់នេះទៅអូយករើរុះរបស់គេហ្នឹងបងប្អូនគេហៅទៅទៅសួរទៅនេះគឺស្នាមជើងព្រះវិស្ណុនៅតែជើងស្នាមជើងហ្នឹងបាទជើងជើងជើងមកទៅខ្លួនឡើងមកដឹងទៅណាបាទបកណាត់បាទអីរើអត់ឃើញបាទអរហើយហ្នឹងហើយបងប្អូនឲ្យបងប្អូនមើលទស្សនវិជ្ជជុំវិញបាទមើលជុំវិញមកជុំព្រោះមានស្រះទឹកមានអីមានព័ត៌មានមានអីដាក់នៅនឹងហើយតួប្រាសាទសល់តែមួយទេហ្នឹងហើយបងប្អូនឥឡូវយើងងាកទៅមើលខាងមុខបន្តិចទៀតតើមានអីពិសេសនៅខាងមុខបាទបងប្អូនយើងមកមើលអានេះសម័យចេនឡាគឺមានតម្រងអញ្ចឹងអូសម័យចេនឡាហ្នឹងហើយបងបាទឋានយូនីនៅខាងក្នុងអញ្ចឹងបន្តមកមានតោតោតោបង្ហូរទឹកចេញមកខាងក្រៅអញ្ចឹងតែរសាប្រាសាទបាក់អស់ទៅយើងមើលឃើញថាក៏អត់បានថានឹងសល់រូបរាងទៅប្រកបទេហើយនេះពីណាគេនេះចិត្តល្អឲ្យលើកពីប្រាសាទមកដល់ហ្នឹងមកណាចេះតែលើកអញ្ចឹងបានថាចេះតែលើកបោះកកកកាយហ្នឹងណាសំណោះបងប្អូននេះតោតោតោបង្ហូរទឹកមុនទឹកអីនៅក្នុងសម័យចេនឡាគេធ្វើពិធីនៅក្នុងសម័យមុនដែលគេគោរពព្រហ្មញ្ញសាសនាគេមានពិធីទឹកមុនមានពិធីស្រោចស្រពទឹកដូចគ្នាអញ្ចឹងប៉ុន្តែក្រោយមកដល់ពេលពុទ្ធសាសនាហូរចូលមកក្នុងស្រុកខ្មែរយើងហើយថែមទាំងមានឥទ្ធិពលក្នុងការគ្រប់គ្រងលើស្រុកខ្មែរយើងជំនឿសាសនាបាត់បង់ទៅបាទហើយទឹកមុននឹងត្រូវបានខាងប្រសង់ពុទ្ធសាសនាយកមកប្រើវិញមកប្រើដាក់ផ្ទិលបាទដាក់តាមផ្ទិលអញ្ចឹងទៅឬក៏បាច់ជះធំឬក៏ប្រើអាដែងណែជក់ថ្នោតណាបាទសម្រាប់សូត្រកលាស់សូត្រកលាស់អញ្ចឹងមានន័យថាសំណួរសួរថាតើពិធីប្រើទឹកមុននេះឬក៏បាច់ទឹកមុននេះមានតាំងពីពេលណាមកបើចម្លើយយើងឆ្លើយមានថាមិនមែនមាននៅក្នុងពុទ្ធសាសនាទេបាទគឺមាននៅក្នុងជំនឿរបស់ព្រហ្មញ្ញរឿងទឹកមុនទឹកមរិតហ្នឹងក៏ប៉ុន្តែក្រោយមកដល់ពេលបាត់បង់ជំនឿព្រហ្មញ្ញទៅនៅសល់អាទំនៀមទម្លាប់របស់ព្រហ្មញ្ញហ្នឹងត្រូវបានយកទៅប្រតិបត្តិដោយពុទ្ធសាសនាវិញតែសូត្រពុទ្ធសាសនាមានអត់នៅក្នុងសម័យនោះពុទ្ធសាសនាក៏ប្រឆាំងដូចគ្នាចឹងបាទនៅក្នុងសម័យកាលដែលពុទ្ធសាសនារីចម្រើនហើយព្រហ្មញ្ញរីចម្រើននៅក្នុងសម័យអង្គរនោះសាសនាទាំងពីរនឹងសត្រូវនឹងគ្នាមិននិយាយចំទៅបើសិនជាត្រូវគ្នាសំយោគសាសនាបានគឺរស់នៅមួយគ្នាសុខបាទព្រះមហាក្សត្រថាព្រះអង្គកាន់ពុទ្ធសាសនាតែព្រះអង្គឡើងមកព្រះអង្គក៏នៅគ្រប់ព្រហ្មញ្ញដែរមានន័យថានៅគ្រប់ព្រាហ្មណ៍ប្រោហិតដែលកាន់ជំនឿព្រហ្មញ្ញហ្នឹងតែមានព្រះមហាក្សត្រខ្លះមិនចង់គ្រប់ជំនឿព្រហ្មញ្ញទេឡើងមកកាន់ពុទ្ធសុទ្ធតែម្ដងគឺមានសង្គ្រាមបាទហើយមានព្រះមហាក្សត្រថាឡើងមកចង់កាន់ព្រហ្មញ្ញសុទ្ធមិនកាន់ពុទ្ធក៏មានសង្គ្រាមដែរអញ្ចឹងមានតែការសង្យោគសាសនាទេតែយើងមើលឃើញអំពីរាជាយមន្តទី7ព្រះអង្គបានសង្យោគសាសនាទេលោកកស្វរៈនោះក៏តាមអាទិទេតំណាងមនុស្សលោកអញ្ចឹងមានតែព្រះអង្គមិនគ្រប់ព្រហ្មញ្ញបែបជំនឿរបស់ព្រះសិវៈហើយក៏វិស្ណុទេព្រះអង្គគ្រប់បែបរបស់ព្រះព្រហ្មបាទអញ្ចឹងការអាការសង្យោគសាសនានឹងធ្វើឲ្យក្នុងសម័យកាលនៃការគ្រប់គ្រងរបស់ព្រះអង្គនឹងគឺមានទិវាចម្រើនដែលយើងឃើញមានប្រាសាទជាច្រើនកសាងឡើងមានរូបចម្លាក់របស់ព្រះពោធិសត្វអតិលោកាស្វរៈណាខ្ញុំហៅអញ្ចឹងបងប្អូនហៅហ្នឹងហើយពេកពេកចម្បាក់ហៅ
ចឹងយើងមើលឃើញថានៅពេលដែលសម័យកាលនៃព្រហ្មញ្ញសាសនាបានរៀបចំពិធីបោះទឹកមន្តអីហ្នឹងក៏ពុទ្ធសាសនាមានការរិះគន់ដែរខ្ញុំតែងនិយាយច្រើនវីដេអូរឿងអស់ហ្នឹងហើយបងប្អូនខ្លះរហូតដល់ចូលជេរខ្ញុំទៀតថានិយាយគ្មានមូលដ្ឋានពិតប្រាកដទេនៅពេលដែលព្រហ្មញ្ញរៀបចំពិធីទឹកមន្តអញ្ចឹងមានន័យថាសាសនាពុទ្ធនៅក្នុងសម័យកាលនោះក៏មានការប្រឆាំងដែរវាដែលអាណាទៅព្រោះទឹកចាស់ទឹកឯណាហើយបានស្ជាទៅប្រៅការប្រើឆ្នាំប្រៅអញ្ចឹងដល់ពេលបច្ចុប្បន្ននេះនៅពេលដែលជំនឿព្រហ្មញ្ញបានសាបរលាបទៅក្នុងសង្គមខ្មែរយើងតាំងពីជំនឿសាសនាហ្នឹងនៅសល់អាទំនៀមទម្លាប់នៃការធ្វើហ្នឹងត្រូវបានព្រះពុទ្ធសាសនាជាពិសេសគឺសាវករបស់ព្រះពុទ្ធហ្នឹងយកមកគ្រប់ប្រតិបត្តិហើយយកធ្វើជាលៀបសក្ការៈទៀតឃើញទេបងប្អូនគ្រប់តែវៃបហាពេលជ្រាយណានៅក្នុងគោលដៅដែលខ្ញុំចង់និយាយក្នុងថ្ងៃនេះមានចំណុច2ទី1មកយើងនិយាយបដាយើងដើរបដានៅពេលដែលព្រះពុទ្ធសាសនាចាប់ផ្ដើមចូលមកក្នុងសង្គមខ្មែរយើងគឺមានអ្នកគោរពតែប្រជាពលរដ្ឋធម្មតាទេព្រះមហាក្សត្រក៏មានគោរពដែរដោយព្រះបាទសូរ្យវរ្ម័នទី1ព្រះអង្គគឺជាពុទ្ធសាសនិកហើយនឹងព្រះមហាក្សត្រព្រះបាទជ័យវរ្ម័នទី7ព្រះអង្គក៏គោរពព្រះពុទ្ធសាសនាដែរប៉ុន្តែជាបែបមហាយានយើងមើលឃើញថាជំនឿព្រះពុទ្ធសាសនានឹងហូរចូលមកមានព្រះមហាក្សត្រតិចបំផុតក្នុងសម័យអង្គរដែលគោរពហើយចំណែកជំនឿរបស់ព្រហ្មញ្ញវិញព្រះមហាក្សត្រក្នុងសម័យអង្គរនោះគឺគោរពច្រើនជាងគេដល់ពេលខាការធ្វើពិធីអីផ្សេងៗហ្នឹងតែខ្ញុំសិក្សាស្រាវជ្រាវលំអិតទៅក្នុងសម័យកាលហ្នឹងខ្ញុំមើលឃើញថាជំនឿសាសនាទាំងពីរហ្នឹងមានការប្រឆាំងគ្នាណាហេតុអីបានយើងនិយាយអញ្ចឹងមានន័យថានៅពុបគណៈបកប្រឆាំងយើងមានពេលបច្ចុប្បន្នតែពីដើមឡើយគេយកសាសនាជាគណៈបកប្រឆាំងបើសិនជាអត់បង្រួមសាសនាឲ្យចូលនៅមួយគ្នាទេគឺរស់នៅអត់សុខទេអញ្ចឹងអាយុទ្ធសាស្ត្រ51នេះខ្ញុំធ្លាប់និយាយនៅវីដេអូមុនថាហេតុអីបានគេប្រើយុទ្ធសាស្ត្របូក51គឺទាញយកគណៈបកនយោបាយមួយមករួមជាមួយគណៈបកនយោបាយមួយបង្កើតរដ្ឋាភិបាលដើម្បីអីឲ្យត្រូវគ្នាកុំឲ្យវាឈ្លោះគ្នាបាទអញ្ចឹងនៅក្នុងសម័យអតីតកាលអត់មានគណៈបកនយោបាយតែមានជំនឿសាសនាព្រោះព្រះមហាក្សត្រខ្លះគាត់មិនបានសោយរាជ្យមិនប៉ុន្តែព្រះអង្គកាន់សាសនាពុទ្ធអញ្ចឹងទៅទាញយកព្រះអង្គមកដើម្បីអីធ្វើកិច្ចការរដ្ឋជាមួយយើងទៅជារដ្ឋមន្ត្រីក្រសួងនេះក្រសួងនោះរស់នៅសុខហើយហើយតែហ៊ានតែចែកដាច់ពុទ្ធដោយឡែកព្រហ្មញ្ញដោយឡែកគឺរស់នៅអត់សុខទេអញ្ចឹងជាយុទ្ធសាស្ត្រ51ព្រះមហាក្សត្រត្រូវតែរួមជាមួយនឹងគណៈបកនយោបាយមួយគឺរួមជាមួយសាសនាមួយដើម្បីអីឲ្យរស់នៅបានសុខនៅក្នុងសង្គមមួយអញ្ចឹងបងប្អូនតើបយើងមើលឃើញថាមានការពេបជ្រាយសើចចំអកឲ្យគ្នាក្នុងការវិភាគបែបនយោបាយរបស់ខ្ញុំនៅបែបប្រវត្តិសាស្ត្រខ្ញុំមើលឃើញថានៅពេលដែលព្រហ្មញ្ញសាសនាចាប់ផ្ដើមកសាងប្រាសាទធំៗអញ្ចឹងពុទ្ធសាសនាចាប់ផ្ដើមវាយតម្លៃទៅលើសាសនារបស់ព្រហ្មញ្ញថាការកសាងប្រាសាទពេលខ្លះធ្វើឲ្យបាក់កម្លាំងការកសាងប្រាសាទពេលខ្លះធ្វើឲ្យខាតផលប្រយោជន៍ទីហោទី1គឺខាតថវិកាជាតិខាតស្អីស្អីសពបែបយ៉ាងអញ្ចឹងសួយសារកដែលនាំមកពីប្រទេសតូចៗក្រមអំណាចរបស់ខ្លួនត្រូវបានយកមកចំណាយទៅលើការកសាងឃើញទេបាទដល់ពេលឲ្យពុទ្ធសាសនាមានកំណត់មួយមានន័យថាកសាងវត្តកសាងដល់មុំល្មមបានមិនបាច់កសាងវត្តធំធំពេកទេមកយើងគាត់តម្កល់ទេវរូបឬតម្កល់ព្រះពុទ្ធរូបតែមានទៅប្រើអីជាទីកន្លែងរស់នៅណាហើយមួយទៀតអាចជាកន្លែងគ្រាន់តែកសាងកុដិឲ្យបានច្រើនទៅឲ្យបានប្រសង់គង់នៅស្នាក់នៅអញ្ចឹងប៉ុន្តែទីបំផុតជំនឿដែលប្រឆាំងគ្នាកាលពីសម័យអតីតកាលហ្នឹងណាវិលមកដល់ពេលបច្ចុប្បន្នយើងមើលឃើញថាវត្តធំធំតែមានមនុស្សនៅទេអត់មានទេកសាងពហិអស់រាប់លានដុល្លារតែអត់មានបានណាទៅដេកចំពោះនៅគាត់តែមកកល់ប្រពន្ធជំនឿបែបដូចគ្នាអញ្ចឹងកាលពីមុនប្រឆាំងជាមួយព្រហ្មញ្ញហ្នឹងធ្វើប្រាសាទធំទៅអីធ្វើប្រាសាទធំអីមកតែមកកល់ទេវរូបមានព្រះវិស្ណុមួយអង្គឬក៏ព្រះសិវៈមួយអង្គហ្នឹងបាទហើយតែបាច់កសាងធំអីនេះគឺជាការប្រណាំងប្រជែងគ្នាផ្នែកជំនឿសាសនាហើយនិងទស្សនៈគំនិតហើយមានការប្រឆាំងគ្នាជំទាស់គ្នាតាក់ទងទៅនឹងរឿងហ្នឹងការកសាងហ្នឹងក្រោយមករហូតដល់មានការប្រេះឆាគ្នាព្រះមហាក្សត្រខ្លត់មិនចង់សំយោគសាសនាជាមួយសាសនាប្រពន្ធហ្នឹងហើយដែលប្របាទជ័យវរ្ម័នទី8ឬក៏បាទស្រីអន្តរវរ្ម័នហ្នឹងចាប់ផ្ដើមបង្កើតឲ្យមានចលនានយោបាយមួយគឺមានសាសនាតែមួយគត់នៅក្នុងកម្ពុជាគឺសាសនាព្រហ្មញ្ញអត់គោរពយកសាសនាពុទ្ធទេរហូតដល់ព្រះបាទជ័យវរ្ម័ន9ប្រើគោលនយោបាយយ៉ាងផ្ដាច់ការកំហិតមួយគឺឲ្យព្រះពុទ្ធសាសនាហ្នឹងត្រូវតែគោរពប្រតិបត្តិតាមបែបព្រហ្មញ្ញហើយបងប្អូនជំនឿសាសនាពេលហ្នឹងវាហូរចូលមកក្នុងកម្ពុជាពុទ្ធសាសនាស្ទើរតែ 80% ហ្នឹងបើមិនតែជាសាសនាដែលត្រូវបានគោរពដោយប្រជាជនមែនក៏ប៉ុន្តែយើងមើលឃើញថាព្រះមហាក្សត្រពេលនោះមានភាពគេហៅថាចុះខ្សោយផ្នែកនយោបាយរបស់ខ្លួនផ្នែកជំនឿសាសនាលែងមានហើយដូច្នេះហើយត
ន្ទឹមពេលពុទ្ធសាសនាហូរចូលមកក្នុងស្រុកខ្មែរយើងមានអធិពលហ្នឹងគេចង់កាច់បំបាក់ឲ្យពុទ្ធសាសនាហ្នឹងត្រូវចូលទៅសមរណកម្មជាមួយនឹងសាសនាព្រហ្មញ្ញវិញដល់មានសង្គ្រាមសាសនាយើងកើតឡើងហ្នឹងដែលខ្ញុំបានអធិប្បាយច្រើនវីដេអូទាក់ទងទៅនឹងការបំផ្លិចបំផ្លាញសមិទ្ធផលរបស់ព្រហ្មញ្ញសាសនាពេលដែលចាប់ដើមប្រជាពលរដ្ឋមានស្ទើរតែ 80% កាន់ព្រះពុទ្ធសាសនាហើយហើយព្រះមហាក្សត្រមានតែ 20% កាន់ព្រហ្មញ្ញសាសនាទើបធ្វើឲ្យសង្គ្រាមកើតឡើងមិនឈ្នះព្រះពុទ្ធសាសនាដែលនៅក្នុងឯកសារគេបានសរសេរថាព្រះបាទសពអែមដែលជាពុទ្ធសាសនិកមួយរូបបានឡើងទៅធ្វើរដ្ឋប្រហារមុនគេរៀបចំកងទ័ពទៅវាយលុករាជធានីយសោធរៈនោះរហូតដល់ធ្វើគុតព្រះបាទជ័យវរ្ម័នទី9បានទើបមានការផ្លាស់ប្ដូរសាសនានោះឲ្យទៅជាសាសនាព្រះពុទ្ធជាសាសនារបស់រដ្ឋដល់សម័យហ្នឹងអត់អញ្ចឹងអត់មានដើមតសក់អីអញ្ចឹងបាទគ្មានដើមតសក់ឯណានៅក្បែរភូមិប្រសិទ្ធអីទេណាគឺគាត់នឹងហើយជាអ្នកនាំអាតមុនគេជាមេកំណត់ក្នុងការរៀបចំធ្វើបាតកម្មបាតកម្មនោះគឺវាយលុកចូលទៅក្នុងសត្វអីសត្វព្រះបរមរាជវាំងតែម្ដងអត់វាយលុកចូលភូមិស្រុកទេគឺវាយលុកទៅកាន់ទីក្រុងបងពេលទៅដល់ហើយគឺគាត់នឹងហើយជាអ្នកដែលធ្វើគាត់ព្រះមហាក្សត្រមុនគេរហូតដល់ចុងក្រោយផ្នែកគេថាប្រជាជនប្រជាពលរដ្ឋដែលកាន់ពុទ្ធសាសនានឹងលើកតម្កើងគាត់ឲ្យទៅជាព្រះមហាក្សត្រដោយសារតែគាត់សម្រាប់ស្ដេចបានណាបងប្អូនបាទអញ្ចឹងរឿងសពឯងពេលខ្លះមិនមែនជារឿងតំណាលទេណាជារឿងពិតដែលកើតឡើងក្នុងប្រវត្តិសាស្ត្រខ្មែរយើងគឺគាត់បានធ្វើគាត់ព្រះបាទជ័យបរមព្រមេស្វរៈឬដែលយើងហៅស្គាល់ថាព្រះបាទជ័យវរ្ម័នទី9ហ្នឹងរហូតចុងក្រោយនៅពេលដែលព្រះបាទស្រីអន្តរវរ្ម័នចាប់ដើមធ្វើគោលនយោបាយមួយខ្ញុំនិយាយពីគោលនយោបាយនៃការធ្វើទី1គឺរំលាយវត្តពុទ្ធសាសនាចោលដល់ពេលពុទ្ធសាសនាចាប់ដើមឈ្នះវិញវត្តព្រហ្មញ្ញក៏ត្រូវបានគេបំផ្លាញដែរខ្ញុំបាននិយាយពីវីដេអូមុននៅក្នុងប្រាសាទខ្នាមានន័យថារូបចម្លាក់ផ្សេងផ្សេងជាច្រើនដែលគេបំផ្លាញនោះមិនមែនជារូបចម្លាក់ដែលគេដាប់យកទៅលក់ទេជារូបចម្លាក់ដែលគេកាប់គាត់ដោះបំផ្លាញចោលនៅក្នុងសម័យកាលដែលព្រះពុទ្ធសាសនាបានឈ្នះសង្គ្រាមទៅលើព្រហ្មញ្ញបាទបងប្អូនណាហើយក៏មានប្រាសាទមួយចំនួននៅក្នុងសម័យនៃព្រហ្មញ្ញសាសនាហ្នឹងបំផ្លាញដែរដោយសារយើងមើលឃើញផុសតាងយ៉ាងជាក់ស្ដែងនៅក្នុងប្រាសាទបាយ័ននៅពេលដែលព្រះពុទ្ធសាសនាចាប់ផ្ដើមមានឥទ្ធិពលខ្លាំងក្នុងសង្គមកម្ពុជាយើងហ្នឹងព្រហ្មញ្ញសាសនាចុះខ្សោយអញ្ចឹងហើយព្រះមហាក្សត្របាទជ័យវរ្ម័នទី9បញ្ជាឲ្យគេដាប់ឆ្លាក់រូបព្រះពុទ្ធសាសនាដែលគេចម្លាក់ជារូបព្រះពុទ្ធហ្នឹងឲ្យកែមុខមាត់ឲ្យទៅជាមានអីណាប្រច័ណ្ឌនៅអីចឹងទៅទៅជារូបរបស់ព្រះសិវៈចឹងទៅដល់ពេលពុទ្ធសាសនាឈ្នះវិញរំលាយព្រហ្មញ្ញចោលវិញដូច្នេះយើងមើលឃើញថាប្រាសាទមួយចំនួនត្រូវបានគេទាញសិវលឹងទម្លាក់ចុះមកក្រោមឬក៏គេវាយកពុះលបាក់ចោលដោយសារតែគេមិនគោរពព្រហ្មញ្ញសាសនាទៀតទេទូយ៉ាងគឺនៅក្នុងប្រាសាទកោះគេដែលគេទម្លាក់សិវលឹងពីលើមកប្រវែង19ម៉ែត្រណារួចហើយបាក់សិវលឹង3 4កណាត់ដឹងក្រោមតែក្បាលសោបសម្រិតដែលនៅក្នុងឯកសារបានសរសេរថានៅក្នុងប្រាសាទកោះគេមានលឹងសម្រិតនោះយើងមិនដឹងថាសត្រូវយកទៅឬក៏អ្នកណាយកទៅណាបាទទេប៉ុន្តែបើទួសិវលឹងគឺធ្លាក់មកនៅខាងស្ដាំដៃនៃប្រាសាទរបស់គេតែម្ដងអានឹងមកធ្វើការសិក្សាស្រាវជ្រាវហើយគួរធ្វើកំណាយកាយយកលឹងយកមកទុកថែរក្សាទៅវិញទៅអញ្ចឹងពេលឡើងទៅលើឃើញរូងបហុងភ្លុកទៅក្រមណាបាទឥឡូវវាបាត់បង់សិវលឹងហើយខ្ញុំមកថាអធិប្បាយតែប៉ុណ្ណឹងបងប្អូនតាក់ទងទៅនឹងរឿងជំនឿព្រហ្មញ្ញសាសនានិងពុទ្ធសាសនាធ្វើសង្គ្រាមដណ្ដើមយកជ័យជំនះចុងក្រោយបានជ័យជំនះទៅលើពុទ្ធសាសនាដល់បច្ចុប្បន្នហើយគេចាប់ផ្ដើមគោរពសាសនាពុទ្ធតាំងពីពេលនោះរហូតមកដល់ពេលបច្ចុប្បន្នសួរថាពុទ្ធសាសនាពេលដែលកាន់ការស្រុកទេហើយរីចម្រើនអត់រីចម្រើនតែវត្តអារាមដូចគ្នាមិនខុសពីព្រហ្មញ្ញទេព្រហ្មញ្ញកសាងប្រាសាទដែលធ្វើអំពីថ្មហើយពុទ្ធសាសនាមានជំនឿទស្សនៈមួយទាំងកសាងពីឈើបានវាមិនទៅបំផ្លាញធនធានអីចឹងចុងក្រោយអាឈើហ្នឹងវាតែ200ឆ្នាំពុកអស់ហើយគេដុតឆេះបំផ្លាញក្នុងសម័យសង្គ្រាមអត់សល់សមិទ្ធផលទេព្រហ្មញ្ញសាសនាដែលមានមហិច្ឆតាប្រើអំណាចផ្ដាច់ការក្នុងការកសាងប្រាសាទហ្នឹងនេះបានសល់ដល់សពថ្ងៃអញ្ចឹងគេមកដកយើងសពថ្ងៃពុទ្ធសាសនាស៊ីហ្នឹងគឺស៊ីដោយសារគេព្រហ្មញ្ញទេអញ្ចឹងជំនឿអីផ្សេងផ្សេងក៏ស៊ីគេដែរដោយសារអីនៅសល់តាំងពីពិធីក្រុងវលីនៅសល់តាំងពីពិធីស្រោចទឹកដែលប្រសងយកទៅប្រើក្នុងវត្តអារាមផ្សេងផ្សេងມັນកំអែលរបស់ព្រហ្មញ្ញបាទបាទដូច្នេះព្រហ្មញ្ញស្បិតបាត់រលាយសាបសូន្យចេញពីសង្គមកម្ពុជាវិញតែបានបន្សល់ទុកនៅគេមកដកជាច្រើនទុកឲ្យពុទ្ធស៊ីដែរបាទបងប្អូនបន្ទាប់ពីបានស្ដាប់ការបកស្រាយខ្លះៗបងបងហើយអញ្ចឹងយើងក៏មិនមានអ្វីបង្ហាញច្រើនទៀតដែរយើងគ្រាន់តែមើលមកជុំទៀតពីទស្សនវិជ្ជានៃប្រាសាទកំផើមណាស់ថានឹកឃើញតែឈ្មោះហ្នឹងវានឹងអាម៉េចបានអញ្ចឹងទេបងប្អូនបាទប
ក៏ហៅតាមឈ្មោះដែលគេដាក់ហ្នឹងទៅហើយក៏អរគុណបងប្អូនដែលបានទស្សនាវីដេអូតាំងតែពីដើមដល់ចប់ហើយសូមជូនពរបងប្អូនទាំងគ្នាមានសុខភាពល្អមានកម្លាំងមាំមួនហើយក៏អរគុណដល់បងប្អូនដែលតែងតែឧបត្ថម្ភដល់បេសកកម្មរុករករបស់យើងសូមជូនពរបងប្អូនមានសុខភាពល្អហើយបើសិនជាមានការចន្លោះខ្វះខាតព័ត៌មានកន្លែងណាមួយក៏សូមអធិស្ឋានផងដែរសូមជម្រាបសួរបងប្អូនខ្ញុំសូមណែនាំសិភៅចក្រភពកម្ពុជាទេសពីលេខ1ដល់0ដែលនិយាយអំពីរបាកសត្វខ្មែរនិងព្រឹត្តិការណ៍សំខាន់ៗនៅក្នុងប្រវត្តិសាស្ត្រដូច្នេះបងប្អូនអាចសិក្សាស្វែងយល់បន្ថែមនៅក្នុងសិភៅនេះបានចំណែកសិភៅទី2គឺមានចំណងជើងថាការចាប់ផ្ដើមនិងទីបញ្ចប់របស់ជនកុម្មុយនីស្តខ្មែរបងប្អូនអាចស្វែងយល់បន្ថែមអំពីការកកើតឡើងនៃជនកុម្មុយនីស្តសោកនាដកម្មនិងការកាន់អំណាចរបស់ជនកុម្មុយនីស្តតាមរយៈសិភៅមួយនេះបានហើយបងប្អូនក៏អាចអ្នកទំនងជីវសិភៅតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះស្រាប់